អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់កំពុលតារាចម្រៀងលោកព្រាបសវណ្ណបើកហាងបុកលហុងនៅផ្ទះខ្លួនឯងតែម្ដងពិតជាទំនងខ្លាំងណាស់តារាចម្រៀងលោកព្រាបសវណ្ណខណៈដែលកូវីដ19កំពុងរាតត្បាតលោកបានបើកហាងបុកលហុងមួយនៅគេហដ្ឋានរបស់លោកតែម្ដងដែលចុងភៅនោះគឺពិតជាពិសេស ដោយសារតែគឺជាមីចុងភៅប្រចាំគ្រួសាររបស់លោកតែម្ដងធានាបានអនាម័យហើយថែមទាំងរសជាតិឈ្ងុយឆ្ងាញ់ទោះបីជាលោកទៅតែបើកហាងបានប៉ុន្មានថ្ងៃនេះតែប៉ុណ្ណោះប៉ុន្តែពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់បងប្អូនជាពិសេសแฟนៗលោកតែម្ដងចង់ភ្លក់ស្នាដៃចុងភៅពិសេសរបស់លោកអ្វីដែលសំខាន់នោះគឺមានការដឹកជញ្ជូនដល់ផ្ទះក្នុងទីក្រុងភ្នំពេញ ចាគឺពិតជាទំនងមែនទែននេះគឺជាបុកលហុងហាងរបស់លោកព្រាបសវណ្ណដែលលោកបើកនៅផ្ទះរបស់លោកតែម្ដងឃើញថាទិដ្ឋភាពគឺពិតជាពិសេសមែនទែនមានបន្លែផ្លែឈើគ្រឿងទេសល្អៗដាក់តាំងបែបនេះហើយពិតជាទទួលបានការគាំទ្រជាច្រើនពីសំណាក់បងប្អូនខ្មែរយើងជាពិសេសនៅក្នុងពេលដែលកូវីដ-19កំពុងរាតត្បាតបែបនេះបងប្អូនយើងជាច្រើន ដែលសម្រាប់នៅផ្ទះអូអាចកំងបុកលហុងរបស់លោកព្រាបសវណ្ណផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា